ជម្រាបសួរមិត្តភក្តិបងប្អូនទាំងអស់គ្នាថ្ងៃនេះដែរខ្ញុំមានឱកាសនឹងចេញវីដេអូបញ្យលពីថាតើយើងត្រូវធ្វើដូចម្តេចដើម្បីប្រឡងបាក់ឌុបឲ្យជាប់ក្នុងរយៈពេលខ្លីហើយក្នុងដែរខ្ញុំមាន5ជំហានយកមកបង្ហាញអ្នកទាំងអស់គ្នាហើយក្នុងវីដេអូទី1នេះខ្ញុំនឹងលើកពីជំហានទី1ដែលអ្នកទាំងអស់គ្នាត្រូវធ្វើអ្នកទាំងអស់គ្នារៀនគិតឥឡូវខ្ញុំបញ្យលថាហេតុអ្វីបានយើងរៀនអត់ប្រកែកគឺដោយសារអីគេពេលវេលា24ម៉ោងដូចគ្នាប៉ុន្តែយើងបានចំណាយពេលវេលាយើងទៅលើរឿងអត់ប្រយោជន៍ឧបមាដូចជា Facebook យើងអាចចំណាយដល់តែ3ម៉ោងយើងអាចចំណាយទៅលើវីដេអូភាគដល់តែ2ម៉ោងយើងអាចចំណាយពេលលេងហ្គេមដល់តែ2ម៉ោងអញ្ចឹងពេលវេលា24ម៉ោងរបស់យើងនឹងគឺវាអស់ហើយអញ្ចឹងសួរថាធ្វើម៉េចដើម្បីយើងលួចពេលវេលាទៅដើមពេលវេលានឹងមកយើងវិញដើម្បីចំណាយទៅលើការរៀនអញ្ចឹងអ្វីដែលជំហានទី1ដែលខ្ញុំចង់ឲ្យអ្នកទាំងនេះដឹងគឺត្រូវលួចពេលវេលាទាំងអស់នោះវិញតាមរយៈឈប់ធ្វើសកម្មភាពអស់ហ្នឹងអញ្ចឹងក្នុងរយៈពេល1សប្តាហ៍ដែលអ្នកទាំងនេះត្រូវធ្វើទី1ទូរស័ព្ទគឺបិទចោលហ្មងបើថាយើងគិតថាប្រាក់ក្នុងការបិទលក់វាចោលក៏បានដែរលក់វាទៅចាំយើងប្រឡងចាប់ចាំយើងទិញវាមកវិញហុចទូរស័ព្ទមួយកុំព្យូទ័រវីដេអូហ្គេមគឺយើងឈប់ទាំងអស់ Facebook អីបើអាច deactivate account ចោលតែហ្មងក៏បានបើថា deactivate នឹងប្រវាក់ហើយផ្ដាច់ Wi-Fi នៅផ្ទះចោលក៏បានដែរអញ្ចឹងមានន័យថាយើងផ្ដាច់ពីវាហ្មងក្នុងរយៈមួយសប្តាហ៍អញ្ចឹងមានន័យថាយើងលួចពេលវេលាបានច្រើនក្នុងការធ្វើវាឡើងវិញនេះគឺជាជំហានទី1ដែលអ្នកទាំងនេះត្រូវតែធ្វើបើសិនអ្នកទាំងនេះអត់ធ្វើទេមានន័យថាអ្នកទាំងនេះអត់មានពេលវេលាក្នុងការរៀននេះព្រោះពេលវេលានឹងត្រូវបានសកម្មភាពទាំងអស់នោះលួចអស់ហើយបាទអញ្ចឹងខ្ញុំគិតថាអាចយល់បានក្នុងការជំហានពន្យល់ក្នុងជំហានទី1នេះបាទសូមអរគុណ